บ่านี่คือคือเครื่องแคลมบ่าเตือนรีบตอนรีบจอมนี่ตบจับดาหยอดกัดไดกัดจึงบ่าแฮดแฮดไลมอนហើយនេះតយងចេកបាទមាន់ដុតតយងចេកបាទអូខេតោះចាប់ដើមកាច់ដៃកាច់ជើងអេគ្រឿងគេមិនទាន់ដឹងអីឈ្ងុយហើយចាប់ដើមដាក់ចូលឆ្នាំងហើយដាក់ចូលឆ្នាំងហើយមើលមុខចុងខៅហើយខ្លែមិនរើសអត់ទៅឆ្អិនតើណាទៀតប៉ណ្ណឹងហើយលើកនេះចាប់ដើមលើកតោហើយតោហើយហេតើណាភ្លើងនឹងតែយងជេកអូគ្រឿងមកអេមកដុតសាកមើលអូជិបជិបមកណាតន់អីផងហ្នឹងហេវ៉ាត់ហើយចាប់ដើមលើកតោដាក់លើឆ្នាំងអីលើទីកានអូនមកដល់អង្វើស្តង់ដារបែបស្រុកស្រែតោះប្រវត្តិណ៎ក្របហើយចាំស្អិនចាំយើងថតម្ដងទៀតហើយហើយ